មហើយចាប់ផ្ដើមរៀនបានហើយក៏អធិប្បាយបានជលល្អិតល្អន់មកចាប់ជាតិជាតិមួយមួយយកឲ្យជលស្រួលអស្ចិននឹងបណ្ដៃដែលលោកបានទីមទាខ្ញុំតែគេមានជាតិក្រាំងកម្ដៅមិនមានកលែបកាប់ចានទេកាប់តែរបស់ខ្ញុំគ្មានកលែបកាប់ចានយកចេញភ្លាមទៅលោកអើយលោកនៅក្បែរនឹងហើយលោកជួយយកចេញទៅផងខ្ញុំមករៀនធ្វើម្ហូបមិនមែនមករៀនកាប់ចានទេខ្ញុំមិនទាន់បានយកលុយនេះទេដូច្នេះខ្ញុំអាចជួយបង្រៀនពេលណាក៏បានហើយខ្ញុំក៏មិនចូលចិត្តសិស្សដែលកាច់រឹកកាច់រៀងដែរព្រោះគាត់មិនធ្វើនៅចំភៅទុកសិនខ្ញុំហៅខ្ញុំថានីចំភៅព្រះហៅថាគ្រូព្រោះពេលនេះខ្ញុំកំពុងប្រដៅចំណេះដឹងឲ្យនាងមិនមែនមកធ្វើអាហារឲ្យនាងញ៉ាំទេតែលោកព្រមលោកគ្រូចំភៅនេះបានការងារទាំងអស់ជួយរាល់ហើយគិតថាស្អែកនេះនឹងពេញលក្ខណៈហើយបានល្អណាស់នេះអរគុណបានចំណែករឿងខាអាវម៉ូតសក់អីនេះណាខ្ញុំគិតថាมันឲ្យអស់ចាពេកទេណាកុំឲ្យគេស៊ីចម្រើខ្លាំងពេកហើយទាំងអស់នេះគិតពីគុណណាកុំឲ្យគេស៊ីចម្រើខ្លាំងពេកហើយទាំងអស់នេះគិតពីគុណភាពអ្នកចូលរួមប្រកួតល្អណាខ្ញុំយកស្រាប់បាទបាទបាទលោកបតិធានមានភារកិច្ចសំខាន់ចង់ជួបម៉ាក់កូលេតម៉ាក់បាទចាយ៉ាមិនដែរកូនលេហាត់ទីមិនដែរហាត់ទីគ្រាន់តែមើលការងារម៉ាក់មករកខ្ញុំមិនដែរទេណែម៉ាក់មានគំនិតក្នុងការជ្រើសរើសពិធីករក្នុងកម្មវិធីរបស់កូនលោកជំទាវរបស់លោកប្រធានស្អាតស្អាតនៅក្មេងនៅឡាយទេនេះបងបង្កាប់ទេណាខ្ញុំប្រកាសជាគិតថាបងស្រីរបស់លោកប្រធានអូស្លាប់ហើយនេះម្នាក់នេះនិយាយស្ដីបានល្អណាស់ចានេះមានសាច់ញាតិនៅសខោទេដែរទេអូចាបើមានណាបោះឆ្នោតលើក្រោយជួយប្រាប់គេផងឲ្យបោះឆ្នោតឲ្យបងអាចាចាមិនអីទេមិនអីទេចានិយាយបានល្អណាស់ខ្ញុំសូមអរគុណហើយម៉ាក់បាទចាខ្ញុំគិតថាយើងទៅនិយាយគ្នាក្នុងបន្ទប់ទៅល្អជាងចាចាទៅទៅសូមជើញអរគុណចាសូមជើញម៉ាក់នឹងមកធ្វើជាពិធីកោះជ្រើសរើសអ្នកធ្វើម្ហូបអាហារពិតមែនហើយគូដឹងហើយតាអ្នកដែលធ្វើពិធីកោះក្នុងកម្មវិធីនេះណាសំខាន់ចំពោះក្រុមគ្រួសារបែបណាម៉ាក់មិនចង់ស្ដាយក្រោយនោះទេប៉ុន្តែម៉ាក់សម្រាប់ចិត្តថាម៉ាក់ជ្រើសរើសយកគេដែលផ្ដាល់ដៃបាននេះឯងអ្នកដែលជួយជុំ3អ្នកចុងក្រោយបានហើយបានចឹងនិយាយប្រវត្តិរូបប្រាប់មកឲ្យល្មមបន្តិចមកជាពិសេសរឿងឋានៈលុយកាក់ចាប់ផ្ដើមពីម្នាក់នេះមុនគេ
ឈ្មោះអាលីនមកខ្ញុំទៅអត់ឃើញមានអីទេលោកអត់ខ្ញុំដឹងអីគេទេពេលហៅថាម៉ាស៊ីនដុតនោះចាំទុកណាគ្រប់ពេលដែលនេះធ្វើនំឬអាហារដែលត្រូវដុតមិនថាដុតមុនឬធ្វើគូគីនោះទេបើភ្លើងតាមដែលខ្ញុំប្រាប់បើសិនជាក្តៅពេកឬក៏ត្រជាក់ពេកធានាថាញ៉ាំមិនកើតទេអញ្ចឹងចន្លោះពេលដែលវាក្តៅខ្ញុំទៅសម្រាកសិននេះអេឈប់សិនមានមិនទាន់បានធ្វើអ្វីផងសម្រាប់មួយនាទីទៅលាម្សៅលាម្សៅលាធ្វើអីទៅលោកមិនលាម្សៅដែលគេចូលមកហើយទេធ្វើអញ្ចឹងវិញនិយាយពីហើយនាងធ្វើខ្លួនអញទៅមានស្អីពិបាកទេអរុបមុនណាមិនអរុបមុនទេតែនាងត្រូវធ្វើតាមខ្ញុំប្រាប់ទាំងអស់នៅពេលដែលនាងធ្វើនឹងមើលទៅដូចធម្មជាតិតែបើនាងធ្វើទៅតាមក្បួនដូចគ្នាអាជីពនោះណាវាមិនឆ្ងាញ់ទេព្រមច្រើន